ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆានែលសាវដៃព្រំសម្រាប់វីដេអូថ្មីនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាមកកាន់ទីក្រុងផាតាយ៉ានៃប្រទេសថៃវាជាសួនច្បារដ៏ស្អាតមើលទៅមានភាពទាក់ទាញហើយនឹងល្បីល្បាញមែនទែនសួនច្បារនេះនៅផាតាយ៉ានេះគឺជាសួនច្បារមួយដែលមានការពេញនិយមល្បីល្បាញនៅលើពិភពលោកហើយក៏មានការទាក់ទាញភ្ញៀវទេសចរដ៏ច្រើនរាប់មិនអស់ សួនច្បារនេះពោរពេញទៅដោយទេសភាពស្រស់ស្អាតនិងមានចិត្តដីសុភាពផងយើងមើលតើមានភាពទាក់ទាញគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់សូមបងប្អូនទាំងអស់គ្នាអញ្ជើញទស្សនានៅកម្រងរូបភាពដ៏ស្រស់ស្អាតនៃទីក្រុងផាតាយាប្រទេសថៃដែលមានភាពទាក់ទាញនិងស្រស់ស្អាតមែនទែន